នៅក្នុងតំបន់1តំបន់2តំបន់3របស់យើងយើងនិយាយជាទូទៅយើងថាប្រជាជនយើងត្រូវដឹងណាយើងឃើញដែរប៉ុន្តែដីកសិកម្មវាត្រូវចែកជា2 3ប្រភេទសំខាន់ទី1ដីកសិកម្មដែលគាត់ប្រើនៅក្នុងតំបន់1អាហ្នឹងធ្វើទៅតាមអនុក្រឹត្យ42ដីកសិកម្មដែលនៅក្នុងតំបន់2ដែលជាដីរបស់រដ្ឋចុះជីជូនជាពលរដ្ឋប្រើប្រាស់នឹងទៅប្រើយ៉ាងម៉េចហើយដីតំបន់2នេះជាដីកសិកម្មនឹងត្រូវការទឹកទឹកយើងអត់បានបិទទំនប់ពីលើទម្លាក់ទឹកទៅក្រោមទេចឹងបងប្អូនអាចស្នើខាងថ្ងៃមុខពួកក្នុងស្រុកសូមធ្វើទំនប់មួយនៅស្ទឹងស្រែងអាចអញ្ចឹងយើងអត់ទៅខ្វល់ពុំទឹកបច្រាស់ឡើងពីតំបន់3ទេអាហ្នឹងរៀបចំដែនដីវាធ្វើចឹងធ្វើទំនប់តាណាមើលដីទៅអាចធ្វើបានធ្វើទំនប់មួយទៅបងប្អូនយើងមួយចំនួនមួយដុំត្រង់យកទឹកពីស្ទឹងត្រែងបើកទំនប់ទៅហូរវឹងក្នុងបានណាដាក់សិនបូមបច្រាស់នេះយើងដូរការគិតគូររបស់យើងរៀបចំដែនដីយើងដូរអាហ្នឹងផ្នត់កំណត់ហ្នឹងហើយបើត្រូវបូមបច្រាស់យើងត្រូវវាយតម្លៃថាដីតាណាដែលអនុញ្ញាតឲ្យធ្វើទំនប់អាហ្នឹងគ្រោះជាមួយនឹងសួរទុនធានទឹកនិងអាជ្ញាធរទន្លេសាបបើធ្វើហើយអ្នកណាដែលជាអ្នកកាប់កាប់ទំនប់ប្រើប្រាស់ទំនប់ហ្នឹងព្រោះបងលុយឲ្យទឹកហ្នឹងគឺ100ដុល្លារមួយហិកតាមករដូវណាមិនមួយឆ្នាំទេមករដូវធ្វើ3ដងពុំទឹក3ដងបងតាមនឹង300បាទខ្ញុំចង់ឲ្យទំនប់នេះការគិតទេណាមិនថាការសម្រាប់ទេអាស្រ័យទៅលើការធ្វើគ្រោះចម្បងនៅខាងក្រៅកាលណាយើងធ្វើតាមការប្រើប្រាស់ទៅពីគ្រោះចម្បងហើយអាជ្ញាធរទន្លេសាបឯកភាពកាត់កន្លែងនេះអាចធ្វើកន្លែងបានប៉ុន្តែទៅធ្វើយ៉ាងម៉េចអ្នកណាអ្នកធ្វើរដ្ឋធ្វើឬឯកជនធ្វើបើរដ្ឋធ្វើបងលុយមកនៅតែយកលុយដដែលទៅប៉ុន្តែការជួសជុលស្អីៗក៏មិនបានយើងទៅជួសជុលធ្វើឲ្យអាជ្ញាធរទន្លេសាបឬក៏ឃុំសង្កាត់ឬក៏ខេត្តជាអ្នកធ្វើព្រោះគេបានឲ្យយើងចូលទៅក្នុងតំបន់3នោះទេតែយើងនៅក្នុងនេះយើងសរសេរបើកនៅក្នុងតំបន់3នៅក្នុងតំបន់2ដូចគ្នាមានតំបន់ការពារហើយទីខ្ញុំមានទាំងអស់ចេញពងធ្វើទៅហើយតំបន់ការពារនឹងមានតំបន់ការពារបរិស្ថានមានតំបន់ការពារបកសិកម្មរនេសាទមានបឹងធំដែលគ្រប់គ្រងដោយតំបន់ការពារខ្លះដែលដកកសិកម្មដកបរិស្ថានចេញតំបន់ការពារ3ហ្នឹងគ្រប់ធានទឹកហើយនៅក្នុងតំបន់3នេះវាមានភូមិដែលយើងចុះបញ្ជីជាតំបន់មួយហើយប៉ុន្តែភូមិមើលប៉ុន្តែខេត្តយើងអត់មានចូលទៅដល់បងធំទេណាឃើញទីក្នុងបងធំក្រោមអញ្ចឹងក៏វាធូរដែរតែជាទូទៅជុំវិញបឹងទន្លេសាបមានភូមិដែលនៅក្នុងបឹងធំហ្នឹងភូមិនៅនេះកន្លែងហើយភូមិហ្នឹងគឺគាត់បានប្រើប្រាស់ដីហ្នឹងហើយអញ្ចឹងយើងនឹងទៅជែកគ្នាលម្អិតថាភូមិហ្នឹងគួរឲ្យគាត់យ៉ាងម៉េចប៉ុណ្ណាមានសិទ្ធិនៅបើនៅកំពង់ឆ្នាំងមានសាលារៀនមានទីពេទ្យមានភូមិទៅមូលប៉ុណ្ណាណីមកក្នុងតំបន់3អញ្ចឹងអាដងតកំសាន្តយើងនៅឃើញហ្នឹងអាចយកមកដាក់បារះបារះឥឡូវចូលតំបន់3គាត់ការពារមកណាចូលតាមច្បាប់តែយើងធ្វើចឹងមិនបានចឹងហើយបានយើងត្រូវធ្វើផែនការប្រើប្រាស់ដីនេះឲ្យលះតែភូមិនៅក្នុងតំបន់3គាត់មានសិទ្ធិរស់នៅយ៉ាងម៉េចអានឹងសូម បងប្អូនយើងអាជ្ញាធរមានសមត្ថកិច្ចនៅតាមមូលដ្ឋានពយល់ជាជនយើងចាស់ហើយនេះគឺអត់មានអីក្រៅពីការពារបឹងទន្លេសាបដើម្បីបងប្អូនយើង។ ដំបូងផុតគឺយើងអ្នករស់នៅជុំវិញបឹងនេះឯងត្រូវមានភារកិច្ចការពារបឹងនេះ។